លើលោកនេះចាំបាច់ត្រូវតែរឹងមាំការផ្ដល់ជូនជាពិសេសពីរថយន្ត Ford ដល់អ្នកនឹងក្រុមគ្រួសារពេញរថយន្ត Ford ថ្ងៃនេះលោកអ្នកនឹងទទួលបានពិធីជប់លៀងនៅភោជនីយដ្ឋាន The Pizza Company សម្រាប់មនុស្ស10នាក់បានចាក់ប្រេងសាំងឬប្រេងម៉ាស៊ូតកាលតិចចំនួន100លីត្រការធានារ៉ាប់រងរថយន្តលើតតិយជនរយៈពេល1ឆ្នាំពីក្រុមហ៊ុន Asia Insurance បានទិញទំនិញជាទឹកប្រាក់100ដុល្លារនៅផ្សារទំនើប Pencil ទឹកក្រូចកូកាកូឡាចំនួន10កែសរស់រាន់ឡើងការផ្ដល់ជូននេះនឹងផុតកំណត់នៅថ្ងៃទី31ខែមីនាឆ្នាំ2006រថយន្ត Ford ជាជម្រើសដ៏ត្រឹមត្រូវរបស់លោកអ្នក